ធម្មជាតិវាលស្រែព្រៃភ្នំមានភាពស្រស់ត្រកាលណាស់ប៉ុន្តែគឺជាវាលគុកដែលផ្ទុកទៅដោយការអត់ឃ្លានការកាប់សម្លាប់និងទរណកម្មរាល់ថ្ងៃរឿងឃ្លាតទៅសានឆ្ងាយដែលនិយាយពីជីវិតពិតរបស់ស្ត្រីមួយរូបនៅក្នុងជំនាន់ពលពតដែលបានបាត់បង់មនុស្សជាទីស្រឡាញ់ម្ដងម្នាក់ម្ដងម្នាក់ត្រូវបានយកមកចាក់បញ្ចាំងជាថ្មីនៅក្នុងឱកាសនៃព្រះរាជពិធីបុណ្យអុំទូកកាលពីថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2018រឿងនេះត្រូវបានសម្ពោធដាក់បញ្ចាំងឡើងវិញដោយមានការចាប់អារម្មណ៍ខ្លាំងក្រៅពីពិភពសិល្បៈក៏មានវត្តមានរបស់សិស្សនិស្សិតមកចូលរួមសម្ពោធយ៉ាងច្រើនកុះកពេញពិធីខុសពីការចាក់បញ្ចាំងកាលពីពេលដំបូងលោកឆៃបូរ៉ាបានថ្លែងថាលោករំពឹងថារយៈពេល3ថ្ងៃក្នុងពិធីបុណ្យអុំទូកពិតជាតាក់ទាញអ្នកទស្សនាបានយ៉ាងច្រើនហើយលោកជឿថាសម្រាប់ការបង្ហាញខ្លួនលើកនេះគឺពិតជាស្រូបទាញអ្នកទស្សនាបានច្រើនដោយសារតែក្រាន់តែ YouTube ក៏កើនឡើងអ្នកទស្សនារាប់សិបដងដែរមានន័យថាការចាប់អារម្មណ៍ខ្ពស់ខុសពីពេលដាក់បញ្ចាំងលក់សម្បត្តិលើកមុនលោកឆៃបារ៉ាបានប្រាប់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ពីមូលហេតុដែលចាក់ផ្សាយរឿងនេះឡើងវិញដោយសារតែការចាក់ផ្សាយតាមរោងកុនលើកមុនគឺបានកន្លងទៅរយៈពេល5ឆ្នាំមកហើយដូច្នេះកុមារនិងយុវជនដែលទើបតែធំធាត់ទទួលបានឱកាសយល់ដឹងនិងទស្សនារឿងប្រវត្តិសាស្ត្រនេះខណៈដែលបច្ចុប្បន្នរោងភាពយន្តនៅក្នុងប្រទេសកម្ពុជាក៏មានច្រើនសម្រាប់ការផ្សព្វផ្សាយដល់ក្មេងជំនាន់ក្រោយលោកបន្តថាបើទោះបីជារបបប្រល័យពូជសាសន៍បានផុតទៅប្រមាណជា40ឆ្នាំទៅហើយក្តីប៉ុន្តែយុវជនជំនាន់ក្រោយអាចយល់ដឹងពីប្រវត្តិសាស្ត្ររបស់ខ្លួនតាមរយៈភាពយន្តនេះសូមបញ្ជាក់ថាភាពយន្តនេះគឺជាការផលិតដោយផលិតកម្មដើមត្នោតដឹកនាំដោយលោកឆៃបូរ៉ានិងលោកស្រីកៅសុធារីហើយសាច់រឿងគឺផ្អែកទៅលើរឿងពិតរបស់លោកស្រីកៅសុធារី